អងនឹងងាកចំមកហើយពួកអីពីព្រឹកយើងទៅផ្ទះម៉ែអូនងអូអូអីគេអូអូណាខ្លាចទេអូខ្លាចទេអូបាទអូនចាំមកឡើងអូណៃដាក់មករោលនៅដាក់អីនេះម៉ោង3ព្រឹកអឺចឹងល្អតាអូនដេកតាអូសោះស្អីអីម៉ែអូយដេកទៀតចេះដល់ឡើងមួយម៉ោងទៅឆ្លាច់ឡើងទួនអាដេកទៀតអីអីអីអូមកទៅបីដេកមកដេកដេកបានមែនងាប់ម៉ោងទាំង11ហើយ11បកាច់ឡើងរួមងាប់ស្អីវិញដេកទៅតាអីវ៉ៃអូអញអញហ្នឹងអញហ្នឹងអូថៃវ៉ៃម៉ៃអង្គដៃលក់ស្រួលអូទាំងម៉ោង10យប់អូចាក់ដាស់ឲ្យអញនេះតាដេកទៀតដេកអញប្រាក់ខោក្អៅចង់សោះងាប់ហើយអូយំពាក់ចឹងហើយព្រឹកឡើងឡានទៅមកនេះណៅឲ្យអង្គអញនេះដេកណាបាយរបស់អញដល់សើមកសើទៅអូអូនហាហឺហើយហឺចាំតែខ្ញុំអូប្រញាប់ខ្ញុំមកខ្វៃផងអូយណាសំទៅអូយអូយអាយអើយអូនេះសោះអូតាអញប្រញាប់តាអឺអត់លុកមុខផងមិនលុកមុខទេយងមុខលុកមុខពីយកໄພអូអញឆៃជុំទីលហើយលហើយអឺឯងភិជីខាលីអូឯងនឹងសាំអញអើយខ្ញុំទីឈីខាលីអូផេកយកមកជួយខ្លួនហើយសិនអូលីអូអញនឹងណាអញថាថាទុកនឹងសំភក់ចាំយកអូនអូនលឿនសោះអូចូលចឹកអាពួកហងទៅចាំតែខ្លួនតន់ទេលោកអើយលឿនមកលឿនមកខ្ញុំប្រញាប់ខ្លាំងពេកអូលឿនមកអូប្រញាប់លឿនលឿនលឿនឯងខ្ញុំប្រញាប់ពេកមកអើយលឿនមកអូអូប៉ណ្ណេះឯងខ្ញុំប្រញាប់ពេកអូយទៅពោះទេថ្ងៃហើយអូយមកហើយទេតែអត់អូយយូយូតើអើយអូយញ៉ាំលឺលឺអូយអូយហើយទៅទៅទៅមកទៅមុខចឹងអើយហេយយកទៅមុខចឹងមកដាក់លេងអូយមកពីអាពេកឯងមកដាក់លេងចឹងឲ្យវាទៅតាមណាវិញអូយវាភ្លេចណាស់ទៅណាពេកខ្លាចទៅស្ទះម៉ែខ្មាក់ស្ទាន់អូយមកអើយយូយូអត់ងល់អស់គ្នាហើយបដៃបដៃអូគេនៅតាមតែអូឡើយទៅជឿនខ្ញាប់ដល់ផ្ទះមកថ្មីឡើយខំពួយអង្គលឿននេះអីតែមេក៏ទីហោ
ះណាស់ហើយអូយគេអត់ពេលលោកក្រោយតាអាប់ដល់ផ្ទះម៉ែស្មៃអូយពេលលោកក្រោយខោអូប្តីនិយាយប៉ែនោះនិយាយមកណែនិយាយប៉ែអើពេលលោកក្រោយខោអូនិយាយមកចង់ទៅប៉ាពេលលោកក្រោយខោអូយជាលូនប្រញាប់ដល់ផ្ទះម៉ែស្មៃអីម៉េចនិយាយប៉ែនិយាយថាញ៉ោថាយ៉ាងម៉េចនំថាឲ្យហងតិចខ្សែអូនគឺមុខស្អាតណាស់ម៉ែនឹងអូនអូនអូនឲ្យផ្លាន់ចា